នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាននាទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតាប្រចាំម្ចាស់គឺជាព្រះវរបិតាមាននៃដោយម្ដេចព្រះកំពីទំតំកើងចំពុក103ខ13ឪពុកមានចិត្តអសូរដល់គោលរបស់ខ្លួនយ៉ាងណា ព្រះយេហូវ៉ាក៏អណិតអសូរដល់អស់អ្នកដែលកត់ខ្លាចព្រះអង្ៀងនោះដែរព្រះគម្ពីរទំនុកតម្កើងចំពោះ103ខ13ព្រះមានសេចក្តីមេត្រីវាជារឿងដ៏សោកសៅតែវិជ្ជការពិតគឺលោកជាណាហ្គោលបានសរសេរថាពេលមនុស្សសពថ្ងៃលើអំពីព្រះជាម្ចាស់ដែលត្រូវបានហៅថាជាព្រះវរបិតាឬឪពុកជារឿយៗវាបង្កើតឲ្យមានរនាំងភ្លៅចិត្តជាជាងការបាក់ជំហរចិត្តជាអកុសលការតែច្រានឡើងច្រានឡើងនៅក្នុងវត្តធររបស់យើងពាក្យថាឪពុក norm អមមនុស្សកត់ដល់បរោះម្នាក់ដែលអវតារមានដែលបំពៀនដែលស្រវឹងដែលប្រព្រឹត្តអំពើហឹង្សាឬកិច្ចការផ្សេងទៀតបាទគាត់និយាយត្រូវព្រោះមានពេលជាច្រើនដងដែលខ្ញុំបានលើពីមនុស្សជាពិសេសពីយុវតីពីកូនស្រីពីមដាយពីភរិយាប្រាប់ខ្ញុំថាការគិតអំពីព្រះជាម្ចាស់ជាឪពុកទោះបើទ្រង់ជាព្រះជាម្ចាស់ក៏ដោយក៏វាជារឿងពិបាកសម្រាប់ពួកគេដោយសារតែការមិនទុកចិត្តនិងកំហឹងដែលពួកគេមានចំពោះឪពុកដែលអវតារមាន มันยกចិត្តទោតបំភៀនលើពួកគេប្រងើយកន្តើយចំពោះពួកគេมันខ្វល់ខ្វាយចំពោះគ្រោសារហើយធ្វើឲ្យពួកគេដែលជាកូនកូនខော့ចិត្តជាច្រើនតើខ្ញុំអាយរំពឹងថាព្រះជន្មម្ចាស់នឹងមានលក្ខណៈបែបនេះដែរឬទេនេះគឺជាអ្វីដែលបុគ្គលម្នាក់បានសួរវាពិតជាគួរឲ្យសោកសៅណាស់ដែលនៅក្នុងវប្បធម៌នៃភបាក់បែករូបភាពអំពីព្រះវរបិតាជាទីស្រឡាញ់ដែលតែងតែមានសម្រាប់កូនកូនរបស់ទ្រង់ត្រូវបានបងខូចបំភៀន នឹងមានភាពស្រពិចស្រពិលបែបនេះនោះប៉ុន្តែមានឫទ្ធិពុតដ៏មានអនុភាពមួយដែលត្រូវតែដឹងគឺថាព្រះជាម្ចាស់មិនដូចជាមនុស្សដែលទន់ខ្សោយដោយភាពបរាជ័យនិងមានស្លักษณ์ស្នាមដោយតណ្ហាខាងសាច់ឈាមនោះទេលោកម៉ូសេបានមានប្រសាសន៍ឲ្យថាព្រះទ្រង់មិនមែនជាមនុស្សដែលចេះកុហកនោះឡើយក៏មិនមែនជាកូនមនុស្សដែលផ្លាស់ប្ដូរគំនិតនោះដែរព្រះអង្គបានសន្យាហើយតើទ្រង់មិនធ្វើតាមទេឬ ព្រះអង្គបានមានព្រះបុណ្យទូលហើយតើទ្រង់មិនសម្្រាច់តាមទេឬក្នុងព្រះគម្ពីរជុនកេដនីជំពូក23ខ19តើវិមាននៃដូចម្តេចទៅនៅពេលដែលយើងហៅព្រះជាម្ចាស់ថាជាព្រះវរបិតានៅក្នុងចំណោមស្រីជាច្រើនសូមបដោតទៅលើស្ត្រីពិតមួយចំនួនដូចខាងក្រោមនេះការហៅព្រះជាម្ចាស់ថាជាព្រះវរបិតាវាមានន័យថាវាមានតំណែងទំនោរជាមួយទ្រង់ទ្រង់មិនមែនជាពូជាអមប្រុសឡើយហើយព្រះជាម្ចាស់ក៏មិនមែនជាតាជាម្នាក់ដែលទុនជង្គង់នោះដែរ ព្រះយេស៊ូវបានបង្រៀនយើងឲ្យអធិដ្ឋានថាអឱព្រះបវរបិតាអើយដូចនេះទំនាក់តំនឹងរាវិរៈអពុកនឹងកូនអាចកើតឡើងតាមរយៈការបង្កើតកូនពីធម្មជាតិឬសុំកូនគេមកចិញ្ចឹមចាប់តាំងពីសម័យច្បាប់រ៉ូមរហូតដល់ពេលបច្ចុប្បន្នតលាការទទួលបានស្គាល់ថារបៀបទាំងពីរនេះមានកម្លាំងស្មើគ្នាប៉ុន្តែការសម្មមូនកូនចិញ្ចឹមនាំមនុស្សរូបភាពដ៏ស្រស់ស្អាតមួយវាមានន័យថាអ្នកត្រូវបានជ្រើសរើសអ្នកត្រូវបានសុំមកចិញ្ចឹម ពពកម្តាយដែលស្មមគូនបានធ្វើតាមការស្រាវជ្រាវចិត្តហើយនៅពេលដែលពួកគេស្មមគូននោះដោយសារតែពួកគេចង់បានកូននោះជាខ្លាំងតើការនេះប្រាប់អ្នកអម្ពីអ្វីមួយដែរឬទេដោយសរសេរទៅកាន់អ្នកក្រុងអេពីសូលោកប៉ូលបានសរសេរថាត្បិតព្រះអង្គបានជ្រើសរើសយើងក្នុងព្រះគ្រីស្ទតាំងពីមុនកំណត់ពិភពលោកមកម្លេះនៅក្នុងព្រះគម្ពីរអេពីសូជំពូក1ខ4ព្រះជាម្ចាស់មាននូវផែនការមួយដែលបានរៀបបញ្ជូលអ្នកតាំងពីមុនពេលទ្រង់បានមានបន្ទូលបងកើតពិភពលោករបស់យើងទៅទៀត ហើយមួយទៀតការដែលហៅព្រះជាម្ចាស់ថាជាព្រះវរបិតាគឺនាមមនុស្សភាពស្និទ្ធស្នាលជាមួយទ្រង់គឺជាការផ្សារភ្ជាប់មួយដែលបង្កប់នៅក្នុងសេចក្តីស្រឡាញ់និងសេចក្តីមេត្តាករុណានៅក្នុងសេចក្តីអធិប្បាយរបស់ព្រះយេស៊ូវនៅលើភ្នំដាំអូលីវព្រះយេស៊ូវបានបង្រៀនថាយើងត្រូវសំលឹងទៅកាន់ព្រះវរបិតានៃយើងដែលគង់នៅស្ថានសួគ៌សម្រាប់នំបង្អែមប្រចាំថ្ងៃរបស់យើងដែលសម្ដៅទៅលើដំណើរការមរតខានបំផុតរបស់យើងទ្រង់បានបង្រៀនថា ព្រះវរបីដាមិនក្រាន់តែជ្រាបបំផុតនោះទេតែទ្រុងក៏ជ្រាបអំពីអវ័យដែលអ្នកត្រូវការមុនពេលដែលអ្នកទួសុំទៅទៀតព្រះកំពីសញ្ញាថ្មីក៏សញ្ញាដែរថាព្រះវរបីដារបស់អ្នកនឹងផ្គត់ផ្គង់ដល់តម្រូវការរបស់អ្នករឿងមួយទៀតដែលកាហៅព្រះជិមម្ចាស់ថាជាព្រះវរបីដាក៏មានន័យដែរថាទ្រុងនឹងគង់នៅសម្រាប់អ្នកជំនេចព្រះអង្គបានចាត់ប្រិយជបុត្រារបស់ទ្រុងជាតំណាងរបស់ទ្រុងផ្ទាល់ដើម្បីបង្ហាញផ្លូវដល់អ្នកត្រឡប់មកផ្ទះវិញដោយជាកូនពើដែលវងវែងដែរ យើងបានដាល់ត្រាច់ចោវងវែងចេញពីផ្ទះហើយព្រះវរបិតាដែលពេញដោយសេចក្តីស្រឡាញ់បានຈັດគុំវិរដល់ទុនភ្លូនម្នាក់មកយើងដើម្បីឲ្យយើងស្គាល់ផ្លូវនៃសេចក្តីសុចរិតនិងប្រកួតប្រជែងនឹងមជ្ឈបាយដើម្បីរកឃើញដំណាក់តំណងថ្មីមួយជាមួយព្រះជាម្ចាស់ដែលជាព្រះវរបិតាព្រះយេស៊ូវបានមានព្រះបន្ទូលផងដែរថាយើងនឹងមានចាកចេញពីអ្នកក៏មិនបោះបង់អ្នកចោលឡើយព្រះមេអ្នកស្ដាប់ចិត្តទីស្រឡាញ់សូមគំផ្អែកដំណាក់តំណងរបស់អ្នកជាមួយព្រះវរបិតាទៅតាមអារម្មណ៍របស់អ្នកឡើយ ពន្តាយត្រូវប្អៃទៅលើអវ័យព្រះបន្ទូលនៃព្រះបានប្រាប់យើងអំពីព្រះជាម្ចាស់វិញជាចុងក្រោយសូមនឹកចាំថានៅក្នុងការកម្ពុជាយេរេមៀនៅក្នុងព្រះកម្ពុជាសញ្ញាចាយើងមាននិភបសោកស្ដាយមួយព្រះជាម្ចាស់មានបន្ទូលអំពីអ៊ីស្រាអែលថាយើងគិតថាយើងសบายចិត្តយើងគិតថាអ្នកនឹងហៅយើងថាព្រះဝរបិតាហើយអ្នកនឹងមិនងាកចេញពីយើងទៀតទេព្រះកម្ពុជាយេរេមៀជំពូក3ខ19ដល់20ដូច្នេះនោះស្វែងយល់អំពីអតនី ໃນការស្គាល់ព្រះជាម្ចាស់ជាព្រះវរបិតាហើយហៅទ្រង់ថាជាព្រះវរបិតាដោយអំណរនឹងភាពរីរាយចោះសូមអគុណសូមព្រះជាម្ចាស់ប្រទានពរខគម្ពីរយូគសមាប់អានបន្ទែមនៅក្នុងព្រះគម្ពីរយេរេមៀជំពូក3ខ19ដល់ខ25 ប្រធមិទ្ធទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthian ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រធមិទ្ធផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org